វិបត្តិបដិពីយាសពសពតិសរិយាសពតុគវិញ្ញាសាយបាតាំគូតមានកលានវិបត្តិបដិពីយាសពសពតិសរិយាសពបៃវិញ្ញាសាយបាតាំគូតមានកលានវិបត្តិបដិពីយាសពសពតិសរិយាសពរូបវិញ្ញាសាយបាតាំគូតមានកលានសូមប្រកាសណាទាំងឡាយចម្រើនព្រះបរិត្តជាយមង្គលដើម្បីការពារជាតិនៅវិបត្តិទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងដើម្បីនឹងបានសម្រាប់នូវសម្បត្តិគ្រប់យ៉ាងដើម្បីញ៉ាំងទុកញ៉ាំងភ័យញ៉ាំងរោគទាំងអស់ទៅវិនាសបាត់ទៅសកេកាមេចារុបេងគិរិសេការតតេចន្តលកេវិមានណេតិបេរាទេយគិមេតរវណ្ណកានេកេវាតមេកេតេកំមេចាយានតតេវិចលតលវិសម្មេយកកន្តបនិយគិតាធានតាសន្តិកេយានមុនិវរវចនានសាធវុមេសុនានតធម្មសវណកាលោអាយំបតិន្តាធម្មសវណកាលោអាយំបតិន្តាមេមិសិរសេចាសានខេញចាអាករេណនមេវិហានណមការានុភិវេណហានស្វាសាពេអបាតវេអនេកាអន្តរាយាពេវិនាសន្តោសេសតោបញ្ញាសញ្ញចចតវិសតិសហសកេតសសសសហសានិណមិយមិសិរសាហំទេសង្ឃធម្មញ្ញចសង្ឃញ្ញចអតរេណនមិយមិហំនមការានុភិវេណហំវាសំពេអបាទវេអនេកាអន្តរាយាបេវិនាសន្តោសេសតោសម្ពុទ្ធេនវន្តរសន្តេអត្ថចាតតាល័យសសហសកេវិសតេសតសាសានិណមិយមិសិរសា
ังธัมมิงจะสังขังจะอัตตะเรนะนัมมิอะมิหังนมะการานะปิยะเวนะหันตวาสัพเพอปาจะเวอเนกาอันตรายะเปวินาสันตวาสิสันตาอันเทียนตาปัฏฐายตตังกตังสัตสัปปารมยาตสัปปารมยาตสัปปารมาตปารมยาปัญจมหาปารายจเกเตสาวจารยาปัญจเมปเวกัพพิตันตังเจตังอภินากัมมนังปะทิอนัจจรยังโมติปาลังเกเมียรวิจยังสัพเพอนุตังเยนะปะเดเวทังนวโลกตรธรรมเมตสัพเพเมปะตะตุเนอาวัยจะทวาเวสาเลยะไตสปาการันตะเรสตะยะมะรัตตังปะรัตตังการันตาอะยัสมาอนันตะเตรายะการอยะจัตตังอุปาทะเปทวาตะเดสัตตะสะเสสิจักวาเลสเตวะตาสานังปะดะกอนหันตะยังจะเวสาลิยังปุเรโรกิยมโนสัตตะเพกะสัมปุตันตะวิธัมปะยามคาปะมันตะระเทียเปสปะรัตตันตะเปนามยะเฮยินิตะพุตานิสัมมากตานิพมเมนิวิยะนิวาอันตลากะตะทากะตังเตวะมันนาสะปะจิตังปะทังนามาสังปะสวะเตหันตะยินิตะพุตานิสัมมากตานิพมเมนิวิยะนิวาอันตลากะตะทากะตังเตวะมันนาสะปะจิตังธัมมังนะมาสังสวะเตหะตะยินิตะพุตานิสัมมากัตตานิพมเมนิวิยะนิวาอันตลากะตะทากะตังเตวะมันนาสะปะจิตังสังขังนะมาสังสวะเตหะตะยันตนิมตังอะวะมังตะลัยจะโยจะปะทิยปะสะกะนะสะสันตะปะปะกะหะตะสะเปนังอะกันตังปะทิยนะพิยเวนะธัมเมนะพิยเวนะสังขิยนะพิย
វេណវិណាសំអែងទតខាបាតាចិនាតុងខាបយាបាតាចិនាបយាសោកាបាតាចិនេសោកាអន្តសាពេបេបាលិណោមេតាវតាចាមហេសាបតាំងបញ្ញាសម្បទាំងសាពេទេវិអនុមតន្តសាបសម្បន្តិសន្តិយាទិយនាងកតន្តសាធិយាសៃឡាងរាខន្តសាបតិយភិវនិយភិរតាទុក្ខាយឆន្តទេវតាកតាសាពេពុទ្ធិបលាបាតាបច្ចេកានញ្ញយំបលាងអរហន្តាចតេចេនរខង្គពញ្ញាមិសាពសោមហាកម្មិកោនិយតោតាយសម្បបានិណាងពរេក្លាបាមៃសាភិបតតោសម្បតិមោចមង្គេតេនសៃចវៃព្រេណាតតេជាយមង្គលានជាយន្តវតិយមលេសច្ចានង្គនន្តិវតនោឯវង្វាងវិជ្ជយោហោជាយាសជាមង្គលេបរាជិតបលង្កេសីសេវតវិបោខរេអភិសេកេសម្បពុទ្ធិនាងអាកាបតោបមោតតិសុនាខាតាំងសុមាងកលាំងសពភិយតាំងសហតិតាំងសុខិនាសុមហាតាចសសយាខាងព្រះមច្ចារិសុបត្យាខិនាងកាយកម្មាងវាចាកម្មាងបត្យាខិនាងបត្យាខិនាងមនោកម្មាងបណិតិតេបត្យាខិនាបត្យាខិនាយកាទ្វានលក្ខានតេថេបត្យាខិនេសាពពុទ្ធិអនុពាវេណដោយអនុពាវនៃប្រកបគ្រប់ប្រអង្គសាបធម្មាអនុពាវេណដោយអនុពាវនៃប្រធម៌ទាំងពួងសាមបសង្ឃាអនុពាវេណដោយអនុពាវនៃប្រសង្ឃទាំងពួងពុទ្ធរតនាងធម្មរតនាងសង្ឃរតនាងតន្នងរតនាងនាងអនុពាវេណដោយអនុភាពនៃបរតនាទាំង3គឺពុទ្ធរតនា1ធម្មរតនា1សង្ឃរតនា1ចតុរាសិកសហស្ថាមកន្ធានុភាពវេណដោយអនុភាពនៃប្រធមមកន្ធ84000ប្រកាតិយានុភាពវេណដោយអនុភាពនៃប្រត្រៃបៃតជិនសាវកានុភាពវេណដោយអនុភាពនៃសាវកនៃប្រជិនស្រីថាពេតេរោគីរោគទាំងឡាយ
ាយទាំងពួងនៃអ្នកសាបេតេព្រះជាភ័យទាំងឡាយទាំងពួងនៃអ្នកសាបេតេអន្តរាយអន្តរាយទាំងឡាយទាំងពួងនៃអ្នកសាបេតេបាតវិអបក៏ត្រប់ទាំងឡាយទាំងពួងនៃអ្នកសាបេតេតនិមាតានិមាតអាក្រក់ទាំងឡាយទាំងពួងនៃអ្នកវិនាសន្តោសូមឲ្យវិនាសបាត់ទៅអាយុវាតកោសេចក្តីចម្រើនដោយអាយុធនវាតកោសេចក្តីចម្រើនដោយទ្រព្យសិរីវាតកោសេចក្តីចម្រើនដោយសិរីសួស្តីយសវាតកោសេចក្តីចម្រើនដោយយសបរវាបលវាតកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវាតកោសេចក្តីចម្រើនដោយពងបលកាយសុខវាតកោសេចក្តីចម្រើនដោយសុខហោទសាបតិសូមឲ្យមានដល់អ្នកឲ្យបានសពសពកាតករកកបយាវេរីនៃតកនឹងរងនឹងភ័យនឹងពៀទាំងឡាយក្តីសោកាសាទរចបតវាសេចក្តីសោកទាំងឡាយក្តីសត្រូវនាងអបត្រពទាំងឡាយក្តីអនេកាអន្តរាយាពេអន្តរាយទាំងឡាយដ៏ច្រើនក្តីវិនាសានតិយតេកសាសូមអាយវិនាបាទទៅដោយដាច់ចានៃអនុភាពមានពុទ្ធានុភាពជាដើមនៅជាសាធិទំនាំងលាភាងសេចក្តីសម្រេចនៃជ័យជំនះក្តីក្របក្តីលាបក្តីសាតិភាពយ៉ាងសុខាំងបលាំងស្ដីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីអាយចវណ្ណោចពញ្ញសិរីក្តីអាយុក្តីពណ៌សម្បល់កាយក្តីភោគាំងវត្តិជាសវៈពុគ្គសម្បទាក្តីសេចក្តីចម្រើនក្តីមានយុគក្តីសតវាសាចាអាយុចាអាយុប្រមាណ100ឆ្នាំក្តីជីវៈសាធិពវានតតេសេចក្តីសម្រាប់នៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីអរនេះសូមអាយមានដល់អ្នកសាពីទីយ៉ាងវចន្តសូមអាចចម្រើនពួងទាំងឡាយប្រជែងគឺថាចូលអាចជាវៀងចែងឆ្ងាយទៅសាបរកោវិនាសតោសូមអាចរកទាំងពួងមកអ្នកជាសាស្បាយទៅមេតេពវៈវន្តរាយោអន្តរាយកុំបីមានដល់អ្នកឡាយសុខៃទីគាយុកោពវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសោកមានអាយុវែងអភិវឌ្ឍន៍ស័យលក្ខណៈចាំវត្តាបច្ចាយិនោចត្តារោធម្មាវត្តន្តអាយុវណ្ណោសុខាំងពលាំងធោះគឺពោទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បល់កាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអកាជាណែដល់អ្នកដែលមានសេចក្តីអង្កាយថ្វាយបង្គំដល់ព្រះតនត្រា
ាយជាប្រកបដៃនឹងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមដែលចម្រើនដោយវ័យគឺចាស់ប្រធានចាបតិភិយយសពសន្តិសិយាសពតុវិនិស្សាយបតិតាំងព្រូមេនតរាំងវិបតិបតិភិយយសពសន្តិសិយាសពភិយវិនិស្សាយបតិតាំងព្រូមេនតរាំងវិបតិបតិភិយយសពសន្តិសិយាសពរូបវិនិស្សាយបតិតាំងព្រូមេនតរាំងសូមប្រកាសណាទាំងឡាយចម្រើនព្រះបរិត្តជ័យមង្គលតាមបៃការពៀវិជានៅបាត់ទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងអាមបីញ៉ាំងຕົកញ៉ាំងបីញ៉ាំងរូបមកឲ្យវិនាបាត់ទៅសក្កេកម្មេចរុបេងគិរិសិកាតតេចន្តលខេវិមានណេតិបេរតេចតិយមេនរវណករណេកេហវធម្មខេតេភូមិជាយានតតេវិតលតលវិសមេយាកកានធាពនិកេតតានតសន្តិកេយានមុនិវរវចនាសាទេវមេសនន្តតធម្មាសវនកាលោចាំបតានតធម្មាសវនកាលោអញ្ញំបតានតធម្មសវនកាលោអញ្ញំបតានតញេមុតសភិកិវកតោអរហតោសម្មាសម្ពុទ្ធាសញ្ញមុតសភិកិវកតោអរហតោសម្មាសម្ពុទ្ធាសញ្ញមុតសភិកិវកតោអរហតោសម្មាសម្ពុទ្ធាសតេតយញ្ញចាកុមារឯករាជាហរិសវណ្ណបថវបភិសោតានតានញមសាមិហរិសវណ្ណបថវបភិសន្តយាចកតាវិហរេមតិវាសង្យេព្រះមេណាវេតកុសាបតេអមេតេមេនមោទេចមំបាលយានតនមាតពោធិញ្ញាណមាតពោធិយានមោវិមោតានញមោវិមោតយេអិមំសោបរតង្កតាមោរចរតេសនាបេតយញ្ចាខមាឯករាជាហរិសវណ្ណបតវបភិសន្តយាចកតាវិហរេមរតញ្ញេព្រះមេណាវេតកុសាបតាមេតេមេនមោទេ
ចមង្បាលយានតនមន្តពោធិណាមន្តពោធិយានណមោវិមតតានងណមោវិមតតយាឯមង្សោការតង្កាត្វាមរវិសមកាបយិតេយន្តនមតានអវមងចលានចយោចាមេនីបោសកនាសសាធោបាបាកោតោសុភេនាងអកន្តាំងពោធិយលោភិវេធម្មវិនុភិវេនសង្ឃិនុភិវេនវិនាសមេនតតខាបាតាចណតតខាបយាបាតាចណបយាសោកាបាតាចណេសោកាហំទសាបេតបានេណោឯតាវតាយៈអមហេសម្បត្តំបញ្ញាសម្បត្តំសាបេតេវិនុមោចន្តសាបសម្បតិសតិយាទិអនន្តតន្តសាទិយៈសីលង្រខន្តសាបតិភិវនិយភិរតាហំទកេឆានទកេវតាកតាសាបេពុទ្ធិបលាបតាបច្ចេកានញ្ញាយាមពលំអរហន្តានញ្ញាតេចេនរខន្តពន្ធិមិសាបេសោមហាការណិកោនិតោហេតាយាសាបេបាលេណាំពុរេធ្វាបារមីសាបេបាតោសម្ពោធិមោតមំឯតេនសាយចវជេតុបេជាយមានកលានជាយន្តោពុទ្ធិយាមោលេសាចានានន្តិវាទនោឯវំផលវិជ្ជយោអោជយាសច្ចយមានកលេបរាជិតបលង្កេសីសេបតវិខោខរេអភិសេកេសាបពុទ្ធិនានអជាបតោកមតតិសង្ឃាខតំសំញាំកលាំងសុខភិតំសហតិតំសកណោសមហតាយចសយាថាងព្រះមេចារិសុបតិអខេណាងកាយកម្មងវិជាកម្មងបតិអខេណាងបតិអខេណាងមនោកម្មងបនិធិតេបតិអខេណាងបតិអខេណាងនិកាត្វាលលភន្តិតេបតិអខេណេទន្សាពំនឹងកលាំងមានកលទាំងពួងចូលមានដល់អ្នករាខន្តន្សាពតិវតាសូមទេវតាទាំងអស់បីបាយរាសាននៅអ្នកសាមកពតិភាវេនអ្នកដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបតាម
មានុភាវេណៈដោយអានុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេណៈដោយអានុភាពនៃព្រះសង្ឃទាំងពួងសន្តិសោតថៃព្រះវន្តតេសួស្ដីទាំងឡាយចូលមាននាំអ្នកឲ្យបានសព្វការសព្វពេលThank you.